ជាតិក្រុមហ៊ុនផឹកប្រសិនតាំងឌីអុកស៊ីដង់លូស៊ីបានផ្ដល់ជូនពានរង្វាន់ទៅដល់កីឡាករល្អប្រចាំពានរង្វាន់ UPB Cup ឆ្នាំ 2023សូមអរគុណចោលជាតិគាត់ចោលជាតិហ្នឹងហើយ